សួស្តីបងប្អូនថ្ងៃនេះខ្ញុំចេះលុយ30000រៀលដើម្បីទិញក្បាលជ្រូកមួយយកមកញ៉ាំនិយាយថាទឹកជ្រលក់ជាមួយនឹងក្បាលជ្រូកវាត្រូវនឹងជាតិគ្នាហ្មងបើសិនជាមានអាចជាតិទៀតហ្នឹងតែអែមហ្មងហើយសម្រាប់ក្បាលជ្រូកនេះខ្ញុំអត់បានបង្ហាញពីរបៀបធ្វើទេប៉ុន្តែបើសិនជាបងប្អូនចង់ចេះបងប្អូនអាចខមមិនខាងក្រោមខ្ញុំនឹងធ្វើវីដេអូពីរបៀបធ្វើក្បាលជ្រូកនេះឲ្យបងប្អូនដឹងតោះឥឡូវមកញ៉ាំមួយខ្ញុំអស់គ្នាបងប្អូន